ដីអញ្ចឹងថ្ងៃនេះខ្ញុំសូមចែករំលែកទៅលើរបៀបគណនាអតីតភាពការងារណា seniority អញ្ចឹងយើងមានវិធីងាយងាយក្នុងការគណនាហើយងាយស្រួលហើយលឿនអញ្ចឹងដែលយើងប្រើប្រាស់រូបមន្ត D360 ណាអូខេអញ្ចឹងដើម្បីយើងអាចគណនាបានទីមួយយើងត្រូវមានរបាយការណ៍ទិន្នន័យណាទិន្នន័យដែលយើងអាចថាជាគំរូរូបភាពបែបនេះមានឈ្មោះបុគ្គលិកមានការបច្ច័យនៃការចូលធ្វើការក៏មុខតំណែងណាមួយទៅអាហ្នឹងអាស្រ័យណាព្រោះយើងគណនាចង់គណនាទៅលើបទពិសោធន៍ការងារនៃមុខតំណែងណាមួយជាក់លាក់ទៀតអាហ្នឹងយើងតាមហ្នឹងទៅតែនេះជាគន់ជាការឧទាហរណ៍ហើយការអនុវត្តជាក់ស្ដែងអ្នកទាំងនេះអ្នកទាំងអស់នេះអាចទៅបំផៃបានណាអញ្ចឹងដើម្បីយើងអាចគណនាទៅលើបទពិសោធន៍ការងាររបស់នរណាម្នាក់បុគ្គលិកណាមួយតើតើយើងដឹងថាគាត់ចាប់ដាក់ចូលនៅពេលណាឬក៏ចូលកាន់តំណែងណាមួយនៅពេលណាអញ្ចឹងដើម្បីយើងទៅគណនាបានឧទាហរណ៍ថាឥឡូវយើងមាន data ហ្នឹងហើយយើងទីចូលទៅកាន់ដែលយើងប្រើប្រាស់រូបមន្ត D360 ណា D360 អញ្ចឹងស្មើ D360 នេះអេចេះទៅខ្ញុំបំបែកងាយៗចាំខ្ញុំបញ្ចូលវាទៅជាខ្លុងតែមួយវិញអញ្ចឹងដើម្បីយើងកំភែគ្នាបានយើងចង់យើងទៅកំភែគ្នាទៅធៀបជាមួយនឹងគេហៅថាបច្ចុប្បន្នភាពគឺឥឡូវហ្នឹងណាថ្ងៃហ្នឹងអញ្ចឹងយើងស្មើ today ទេយើងធៀបជាមួយ today ស្មើឲ្យ today បិទបង្កប់វិញមក today ថ្ងៃនេះទី26អូខេតោះមកយើង seniority យើងរាប់ចំនួនថ្ងៃណាចំនួនថ្ងៃអ្នកស្មើអឺ D 360អញ្ចឹងរួមមុននេះគឺ start date ថ្ងៃណា start ចាប់ពីថ្ងៃនេះខមា1 end date គឺថ្ងៃហ្នឹងហើយយើង enter ទៅគឺវារាប់ចំនួនថ្ងៃណាអូខេអញ្ចឹងដើម្បីគណនាចំនួនឆ្នាំនឹងស្មើងាយងាយខ្ញុំគិតថាអ្នកទាំងអស់គ្នាមិនលំបាកគ្នាគឺយកចំនួនថ្ងៃចែកនឹង360ពេញពេញចំនួនឆ្នាំហ្នឹងណា10ឆ្នាំចុចប្រហែលហ្នឹងទៅហើយការប្រើប្រាស់ D360 ហ្នឹងគឺវាសុក្រិតឧទាហរណ៍ថាថ្ងៃតែមួយខែតែមួយទាំងអូតូម៉ាទិកវានឹងចេញឆ្នាំគត់តែម្ដងតែយើងប្រើរូបមន្ត D ធម្មតាអូតូម៉ាទិកវាលើសថ្ងៃណាឥឡូវយើងតេស្តទៅនេះថ្ងៃទី25 26មកទៅ10ឆ្នាំចុច00អូខេអញ្ចឹងឥឡូវយើងទៅ console វាដោយយើងមិនចង់បង្កើតរូបមន្តឬក៏ព័ត៌មាន data នោះឲ្យវាបែកសាច់ចឹងច្រើនអញ្ចឹងយើងសេតែមួយចូលគ្នាតែម្ដងដោយស្មើនឹង D 360 comma start date គឺថ្ងៃដែលយើងចាប់ផ្ដើម
and that គឺយើង by today okay បិទវងកញ្ចក់វិញមកហើយយើងចែកនឹង360 that's fine គឺយើងនឹងឃើញចំនួនថ្ងៃខែឆ្នាំណាគឺអត់ខុសគ្នាទេអញ្ចឹង easy សម្រាប់យើងបង្កើតណាគឺគន្លឹះងាយងាយក្នុងការគណនាបទពិសោធន៍របស់បុគ្គលិកសូមអរគុណច្រើនហើយខ្ញុំសង្ឃឹមថាការចែករំលែកនេះនឹងអាចជួយដល់អ្នកទាំងអស់គ្នាក្នុងការអនុវត្តការងារបានហើយអ្វីដែលខ្ញុំរំពឹងវិញនោះគឺគ្រាន់តែជួយចុច Subscribe Channel របស់ខ្ញុំហើយចុចរូបគុណដឹងប្រសិនបើអាចព្រោះថានៅពេលដែលខ្ញុំផុសវីដេអូថ្មីៗទៅនឹងអាចអ្នកទាំងអស់គ្នាបានទទួលតែម្ដងបាទសូមអរគុណច្រើន